ជាទីមេត្រីពុកបងប្អូនលោកអ្នកដែលកំពុងតាមដានទេសនានៃការផ្សព្វផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ឌីជីថលលោកអ្នកដែលកំពុងតាមដានទេសនាបានលើកផ្លូវការរបស់ស្ថានីយ៍ទូរទស្សន៍ឌីជីថលស្វាគមន៍លោកអ្នកមកកាន់កម្មវិធីបណ្ដាញជាតិប្រាក់សុទ្ធចំនួន 20000ដុល្លារចាហើយនៅក្នុងថ្ងៃនេះគឺជាចាថ្ងៃទី1វិច្ឆិកានៃដើមខែថ្មីនៃការផ្ដល់សំណងជំនួយបន្តទៅទៀតជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីដល់ពិសេសនេះដោយនៅក្នុងថ្ងៃនេះតទៅប្រាក់នៅក្នុងកម្មវិធីរបស់យើងគឺមានចំនួន 20000ដុល្លារចាហើយដើម្បីទទួលបានឱកាសឈ្នះទៅប្រាក់នៅក្នុងកម្មវិធីរបស់យើងគឺពិតជាងាយស្រួលមែនតើក្រន់តែពុកម៉ែបងប្អូនធ្វើការសរសេរសារលេខដល់ខេហើយផ
ហើយសូមកុំភ្លេចផងដែរជាមួយនឹងប្រូម៉ូសិនចិត្តសប្រាំភីរយដែលពីកម្មវិធីរបស់យើងត្រូវបិទបញ្ចប់នៅម៉ោង12:00ចន្ទពុំបងប្អូនកុំភ្លេចចូលរួមជាមួយនឹងប្រូម៉ូសិនចិត្តសប្រាំភីរយបានគ្រប់គ្នាដែលគ្រាន់តែធ្វើការចុចផ្កាយ80%បានលោកអ្នកនឹងទទួលបានរហូតដល់ចំនួន50លេខកូដចា៎ហើយនៅក្នុងថ្ងៃនេះមុននឹងយើងស្វែងរកអ្នកដែលមានសំណងបាត់ឆាតប្រាក់នៅក្នុងកម្មវិធីរបស់យើងយើងក៏មានកិច្ចសម្ភារចា៎ជាមួ
ជម្រាបសួរបាទអរគុណដល់លោកសនជាបាននេះគឺជាវត្តមាននៃយន្តការរបស់យើងដែលចូលរួមក្នុងការផ្ដល់នូវកិច្ចពិភាក្សាសម្រាប់ជំនាញបាទដែលគាត់គឺជាអ្នកឈ្នះទឹកប្រាក់ជាដំបូងសូមឲ្យយន្តការរបស់យើងមកគាត់ធ្វើការណែនាំខ្លួនទៅកាន់ពុកម៉ែបងប្អូននៅលោកអ្នកបានស្គាល់អរិបសំជាងបាទជម្រាបសួរខ្ញុំឈ្មោះតូនសំភេតមកពីខេត្តរតនគិរីរស់នៅភូមិលឿនចងស្រុកអូជុំឃុំអូជុំចា៎បាទរតនគិរីបាទខាងរតនគិរីណាបាទបាទរតនគិរីទឹកដីខាងបឹងយាឡោហ្នឹងហ៎ហ៎រតនត្រើយទឹករតនគិរីហ្នឹងហើយខាងបឹងយាឡោចា៎ឈ្នះទឹកប្រាក់ប៉ុន្មានដុល្លារឈ្នះទឹកប្រាក់គឺ90,000ដុល្លារអូ90,000ដុល្លារនេះខេត្តរតនគិរីមិនធម្មតាទេពុកម៉ែបងប្អូនហើយឈ្នះកាលពីថ្ងៃទីប្រហែលឆ្នាំកាលពីថ្ងៃទី20ខែតុលាឆ្នាំ2021បាទឆ្នាំកាលពីថ្ងៃទី20ខែតុលាឆ្នាំ2021ចាបងចូលរួមក្នុងកម្មវិធីរបស់យើងយូរហើយឬក៏ទើបតែចាប់ដើមចូលរួមទេបាទគឺទើបតែចាប់ដើមទេចានៅថ្ងៃខ្ញុំចាប់ដើមហ្នឹងគឺនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2021អញ្ចឹងថាទើបចាប់ដើមនៅក្នុងខែ9បាទនិយាយថាខែ9ឆ្នាំ2021ខែ9ហើយឈ្នះខែ10ឈ្នះ90,000ដុល្លារទៀតបាទມັນធម្មតាហើយមូលហេតុអីបានចូលរួមក្នុងកម្មវិធីរបស់យើងដោយសារឃើញអ្នកភូមិគេឈ្នះមិនឬមិនតាមពិតទៅគឺខ្ញុំតាមដានមើលតាមផេកព្រឹកការរបស់ CTN បាទបាទឃើញគេឈ្នះច្រើនអ្នកពិសេសនៅខេត្តស្វាយរៀងចាបាទឃើញឈ្នះតួនតួនហ្មងពេលអញ្ចឹងទៅខ្ញុំគិតថាចង់ឈ្នះដែរបាទពេលអញ្ចឹងខ្ញុំគិតថាចង់ឈ្នះដូចគេដែរអញ្ចឹងបាទហើយដល់ពេលអញ្ចឹងទៅតាមដានវិធីសាស្ត្រនៃការចូលរួមបាទអញ្ចឹងពេលអញ្ចឹងទៅខ្ញុំតាមដានវិធីសាស្ត្រនៃការចូលរួមខ្ញុំតាមដានតែមួយផ្លែតគឺខ្ញុំយល់បាទតែលើខ្ញុំមិនខ្លះគឺទី1ហ្នឹងគឺយើងអាចខលទៅប៉ាកាយ88 89ប៉ាកាយចុចលេខ1អាហ្នឹងជើងជ្រូកចា promotion 50%បាទ 50% មាន 75% បាទ 75% បាទបាទហើយនឹងលេងជារៀងរាល់ថ្ងៃបាទយើងអាចផ្ញើសារទៅ 10K ទៅក្រេ8បាទនេះបាទយើងវិធីសាស្ត្រមួយទៀតចាំវិធីសាស្ត្រមួយទៀតបាទវិធីសាស្ត្រមួយទៀតធ្វើម៉េចដល់មិនបាច់ចាំផ្ញើសារអីហ្មងធ្វើម៉េចទេចាពងគិតក៏ពងបាទចាំមានន័យថាបងឈ្នះទឹកប្រាក់ចំនួន90,000ដុល្លារនេះជាមួយនឹង promotion 75% 75% បាទ 75% គឺខ្ញុំលេងតាំង promotion 50% ទៅដល់75% ចាបន្តទៀតលេងរហូតដល់លេងជារៀងរាល់ថ្ងៃគឺខ្ញុំផ្ញើសារចា 10K ទៅក្រេ8បាទអញ្ចឹងមានថាគាត់ជ្រើសរើសវិធីសាស្ត្រនៃការផ្ញើសារហើយនឹងភាគច្រើននៅក្នុងឱកាស promotion គឺគាត់ចូលរួមបាទវិធីសាស្ត្រហ្នឹងទេទៅកាន់លេងក្រេ8អត់ត្រូវប្រហែលទេបងវ៉ែបងប្អូនបាទអញ្ចឹងឈ្នះបាន90,000ដុល្លារចង់ដឹងពីអារម្មណ៍នៃការចូលរួមការ live ផ្ទាល់អានេះនិយាយទៅដូចជាញ័រញាប់ភ័យអ្ហ៎ភ័យខ្លាចភ័យឬថា
ແມ່ນໄພຄ້າຍແນ່ອໍເດຈ້າປິເສດແມ່ນແຕ່ນຈໍານາຍໄປຈໍຮ່ວມໃນຂອງກໍາທິບາຍຍັງຕ້ອງຕາລະຍະເພິມູຄາແຕ່ຕຕູບານອາກາດຊ្នាក់ຕະປະຈາມແຕ່ນຮົດຕໍ່ຈໍານວນ 90 บ่ប្រតអបឋមទៀតចា៎ទី4គឺទុកសន្សំក្នុងធនាគារបាទក្នុងធនាគារយើងត្រូវចង់ទៅបច្ចុប្បន្នជាអ្នកធ្វើចកាចកាកស៊ូឬមិនរងហើយរងហើយហ្នឹងគឺធ្វើដាំចន្ទីអូអាដាំស្វាយចន្ទីបាទចាយើងប្រកបមុខរបរស្វាយចំការធ្វើចកាធ្វើអញ្ចឹងទៅបាទចាបាទហើយចង់នឹងបន្តិចពេលដែលយើងបានឈ្នះទៅប្រាក់ 9 ពេលអីឡើយចង់ដល់ពេលដែលដឹងពេលដែលឈ្នះបានតាមដានផ្ទាល់អត់អូថ្ងៃយប់ហ្នឹងគឺខ្ញុំអត់បានតាមដានទេដោយសារតែភ្លៀងនៅខេត្តខ្ញុំហ្នឹងគឺភ្លៀងផ្គូនផ្ទះអត់ហ៊ានបើកទូរស័ព្ទទេអត់ហ៊ានបើកទូរស័ព្ទទេបាទពេលអញ្ចឹងទៅខ្ញុំបិទពេលប្រឹកព្រលឹមម៉ោង 6 កន្លះបាទអញ្ចឹងមានអ្នកលេងហ្នឹងគេខលមកខ្ញុំបាទគេថាជួយរួមអបអរសាទរបងបានឈ្នះរង្វាន់ពេលក្រុមហ៊ុនសិលខាត់ 9 ហើយនៅទេគាត់ហោះហើយបាទពេល2 3 កន្លះម៉ោងចុងក្រោយគេខលច្រើនអ្នកបាទពេលអញ្ចឹងខ្ញុំក៏មិនទាន់ជឿជាក់ទេបាទម៉ោង 8 ប្រហែល ម៉ោង 8ខាងក្រុមហ៊ុនគេផ្ញើសារផ្ញើសារគេថាជួយរួមអបអរសាទរបានឈ្នះទឹកប្រាក់ពីក្រុមហ៊ុនសិលខាត់បាទអញ្ចឹងទៅ ខ្ញុំរៀងថាអតិចតិចបាទពេលអតិចតិចបាទតិចតិចទេបាទពេលឃើញក្រុមការងារខាងសិលខាត់ខលមកខ្ញុំនៅម៉ោង 3:00 ទេបាទពេលអញ្ចឹងទៅខ្ញុំជឿជាក់កាន់តែខ្លាំងបាទខ្ញុំធ្វើពីក្នុងចិត្តធ្វើ 100% ទេបាទឥឡូវនេះឥឡូវនេះគឺ 100% បានឡើងសម្ភារនៅ ចាំសួរអារម្មណ៍ផ្ទាល់ធម្មតាអាចស្រ័យភ្លក់មានលុយ 9000 ដុល្លារក្នុងខ្លួនហើយនៅទេនៅណាបាទឥឡូវយើងមានសុវ័យណាគឺសុវ័យបាទចាំយាយអត់ចេញមកបាទឥឡូវនេះគឺ 100% អ្នកដែលមានសំណាងបានឈ្នះទឹកប្រាក់ពីកម្មវិធីដូច្នេះការចាប់រង្វាន់នៅក្នុងថ្ងៃស្អែកជាបន្តទៀតទឹកប្រាក់នៅក្នុងកម្មវិធីរបស់យើងនឹងកើនឡើងរហូតដល់ចំនួន 3000 ដុល្លារ សម្រាប់ថ្ងៃទី2វិច្ឆិកាឆ្នាំ2021ចា៎ហើយវត្តមានរបស់យើងខ្ញុំនៅពីអ្នកក៏សូមអរគុណទៅដល់ចាស់បងប្រុសផ្ទាល់ដែលបានផ្តល់កិច្ចសម្ភារក៏ដូចជាបទពិសោធន៍ដែលបានទទួលនៅឱកាសឆ្នាំទឹកប្រាក់នៅក្នុងកម្មវិធីរបស់យើងហើយពុកម៉ែបងប្អូនសូមកុំភ្លេចជាមួយនឹង ហើយចូលរួមចំនួនប្រមាណដងក៏បានដែរពីកម្មវិធីទាំងមូលបានជញ្ជួរដល់ទីបញ្ចប់យើងខ្ញុំសូមអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាជួបគ្នានៅក្នុងថ្ងៃស្អែកជាបន្តទៀតសម្រាប់ពេលនេះយើងខ្ញុំទាំងបីអ្នកក៏ដូចជាសហការីផ្សាយទាំងអស់សូមអរគុណសូមជម្រាបលា